វឌ្ឍនភាពផ្នែករូបភាពដ៏អស្ចារ្យស្អាតច្បាស់ឥតខ្ចោះគ្មានគូប្រៀបបង្ហាញច្បាស់ពីគុណភាពនៃរូបភាពក្នុងពិភពគំនូរ NFT កំពូលទូរទស្សន៍ Neo QLED 8K ដ៏ល្អឯកបទពិសោធន៍ផ្ទាល់ជាមួយ Neo QLED 8K